យរៀងបងប្អូនមិនចិត្តទេណា ស្វាយរៀង បាទឥឡូវនេះបងប្រុសនៅខាងកគីសោមស្វាយរៀងតែគាត់គឺជាឈ្មួញជ្រូកបើសិនពុកម៉ែបងប្អូនត្រូវការគឺអាចតាក់ទងទៅគាត់បានភ្ញៀវពិសេសហើយថៅកែគោនិងជ្រូក ភូមិពីសោមសុកបាច់ពុកខេត្តស្វាយរៀង អូអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការសាច់គោសាច់ជ្រូកសម្រាប់អ្នកខេត្តស្វាយរៀងតំណាក់តំណងទៅគាត់បានហើយប្រាប់លេខទូរស័ព្ទមួយ 088 96 64 743 ហ្នឹងហើយអញ្ចឹង បាទមានកោដឹកកោអាំង បាទនឹងមានទាទៀតទេទាមន់ Facebook របស់គាត់ឈ្មោះថាបងណាតស្វាយរៀងបងប្អូនអញ្ចឹងតាក់ទងតាមលេខទូរស័ព្ទគាត់បាន088 96 64 743បាទតាក់ទងទៅគាត់បានគាត់យកអាធំដើម្បីទៅដឹកជ្រូកគោអីមកឆ្ងាញ់ ខ្លាញ់ណាស់វាធំណាស់បាទគឺយកដំរីសធនតារានេះទៅប្រើអញ្ចឹងជូនពរឲ្យបងរកស៊ីមានបានហើយនឹងមានអតិថិជនច្រើនច្រើនបាទជាមួយគ្រួសារហើយពិសេសបើកឡាននេះគឺធ្វើដំណើរសុវត្ថិភាពគ្រប់ពេលបាទឥឡូវនេះគាត់ទៅហើយ ហើយជូនពរបងឲ្យធ្វើដំណើរសមត្ថភាពបាទ សុខសប្បាយបងទៅហើយបាទឥឡូវគេថាថ្ងៃនេះចេញសេះក្រហមមួយទៅឆ្នាំថាតម្លៃស្មើម៉ូតូអញ្ចឹងសុខចិត្តបើកឡានទៅកុំឲ្យវាទៅទឹកទឹកភ្លៀងអញ្ចឹងណាដឹកកូនចៅមកគ្រួសារមកអែមទៅហើយបាទសេះក្រហមអរគុណពូមីងដែលបានជាវឡានជូនពរធ្វើដំណើរសុវត្ថិភាពអូយបងប្អូនអើយរៀងមកគ្រឿងនេះគឺថាញាក់សាច់តែម្ដង ប្រភេទ SUV Lexus LX 470បងប្អូនជិះស្រួលណាស់នោះគេថាជិះទៅរំភើយរំភើយហើយប្រភេទនេះគឺជិះទៅថ្លៃថ្នូរមានកិត្តិយសមកគ្រឿងនោះនៅពីក្រោយនោះក៏ម៉ាស៊ីនធំដែរម៉ាស៊ីន8ដូចគ្នា Toyota Tundra បងប្អូនហើយពីរគ្រឿងនេះបងប្អូនចង់បានមួយណាក៏បានដែរហើយខាងក្នុងនោះមាន Tacoma ទៀតដែរវ៉ាវនេះគឺជាស្តុកថ្មីពីរគ្រឿងជាប្រភេទពណ៌ស បងប្អូនដែលត្រូវការឡានតម្លៃធូរថ្លៃប្រភេទ Nissan ពណ៌សកំពុងតែមានក្នុងស្តុកហើយលេខ AP ពណ៌សប្រហែលឡានស្អាតម៉ាស៊ីនប្រអប់លេខអីគឺតនាការមួយឆ្ងាញ់ហើយសម្រាប់ខាងនោះក៏ស្តុកថ្មីមួយដែរជាប្រភេទ Tacoma អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការឡានទាំងអស់នេះសម្រាប់ OC គឺអាចតាក់ទងមកខ្ញុំបានហើយខាងនេះក៏មានស្តុកផ្សេងទៀតដែរត្រូវការមួយណា Tundra Lexus Tacoma 300 330ឬក៏ Nissan អាចទិញបានទាំងអស់ពីខាងខ្ញុំនៅពីក្រោយនេះជាប្រភេទប៉ុងមួយសម្រាប់បងប្អូនដែលរកប្រភេទ Lexus RX 300ពណ៌សឥឡូវនេះមានប៉ុងមួយពីរដើមសម្រាប់ខាងនោះគឺឆ្នាំ2000ខាងនេះឆ្នាំ03សម្រាប់ឡានទាំងពីរនេះគឺប្រភេទផែនស្អាតអត់កាត់តអត់ដូរពណ៌ហើយបើនិយាយពីការតុបតែងតែងឲ្យស្រាប់ប្រភេទជាគៀងគុជដូចគ្នាពីមុខបាណាបែបនេះស្លាកលេខវែងយ៉ានកង់តុបតែងឲ្យមកឆ្ងាញ់ត្រឡោកកញ្ចក់ចំហៀងអីឈ្នន់ជន់មកកំភ្លេរួមទាំងអេណុកដៃទ្វារអញ្ចឹងបងប្អូនមើលមើលសម្រាប់ពងមួយប៉ុណ្នេះគឺល្មមប្រើហើយអ្វីដែលពិសេសហ្នឹងឆ្នាំ03ប្រភេទដបូលបើកបងប្អូនត្រូវការតាក់ទងមកខ្ញុំ CK លោកឡានដើម្បីទិញឡានទាំងពីរនេះតម្លៃធូរធូរទេខាងនោះក្រោម10000អាចទិញបានហើយសម្រាប់មួយនេះ10000ជាងចរចាត្រូវការមួយណាអាចសួរព័ត៌មានមកខ្ញុំបានបាទបាទបងប្អូនអាយយពណ៌សមួយគ្រឿងនេះគឺកំពុងតែរៀបជូនភ្ញៀវទៀតហើយបាទប្រភេទ pick up បាទអរគុណអ៊ំបាទធ្វើដំណើរសុវត្ថិភាពអ៊ំសុខសប្បាយ អូបងប្អូនពណ៌ស Nissan Frontier បាទស្អាតណាស់ស្លាកលេខ AP នេះឥឡូវនេះគឺមានម្ចាស់ថ្មីហើយបាទឥឡូវនេះកំពុងតែចេញដំណើរទៅហើយបាទបិទតែមកស្អាតទៀតហើយគាត់ជិះម៉ូតូមកដាក់ម៉ូតូទៅលើគូតឡានហើយយកទៅតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការនៅរាល់ pick up មានទៀតនៅពីក្រោយនេះមានច្រើនទៀតបាទមកបាទនៅខាងក្នុងទៀតសម្រាប់ពុកម៉ែបងប្អូនត្រូវការសូមកុំភ្លេចណាតាក់ទងមកខ្ញុំ CK លក់ឡានចា OK អញ្ចឹងនេះTacoma មួយគ្រឿងនេះត្រូវបានចេញដំណើរទៅមិនឆ្ងាយទេនៅកំពង់ធំយើងទេចុះពីលើយន្តហោះមកពីកូរ៉េមកដល់មកមើលឡានយកទៅត្មងបាទហើយអានេះមានក្លុបក្រោយ ដាក់អីវ៉ាន់ទៅជូនគាត់ទៅតែម្ដងដោយសារគាត់មិនតន់សូវថ្នឹកអញ្ចឹងជូនគាត់ទៅដល់គោលដៅតែម្ដងអញ្ចឹងឡានក្រោយនេះទៅជាមួយបាទចឹងសម្រាប់បងប្អូនដែលត្រូវការនៅរាល់ឡាន pick up ផ្សេងទៀតគឺអាចតាក់ទងមកខ្ញុំបានបាទ OK ឥឡូវមកដល់គោលដៅហើយគឺជូនគាត់ដល់ផ្ទះតែម្ដងហើយមកមិននៅឆ្ងាយគឺធំទៀត OK ថតវីដេអូឲ្យខ្មាស់គេម្ដងកុំឲ្យថាមកឃ្លាំងគ្មានឆ្លាមមួយសោះឥឡូវនេះពណ៌មាសកំពុងមានក្នុងស្តុកមួយគ្រឿងទៀតអឺដាក់ឲ្យខ្មាស់គេម្ដងមកអួតគេម្ដងឥឡូវនេះមាន99ពណ៌មាសហើយនេះគឺជាផ្នែកពីមុខអឺបងប្អូនដែលរកអាឆ្លាមអាឆ្លាមពណ៌មាស99ឥឡូវនេះគឺមកមើលមកកុំឲ្យថាអត់មានក្នុងស្តុកមួយគ្រឿងសោះអាទូចទូចមានហើយមកមើលមើលឈៀកនេះឈៀក2025ហើយប៉ុនផ្លូវបងរួចកំ pl េខាងក្នុងក្នុងលឿងស្រោបសិតតែពណ៌ឈើកន្លែងមញ៉េវិសុនេះខាងក្នុងអញ្ចឹងឥឡូវនេះមានហើយកុំឲ្យថារកអាឆ្លាមមិនមានមកឃ្លាំងហើយជាគេអង្គុយស្រាច់ពណ៌មាសយ៉ានស្អាតមកសនំមកសនំពណ៌មាសគឺអញ្ជើញមកគឺអាចមកមើលបានហើយជំរាបសួរអ៊ំពូមីងបងប្អូនឥឡូវនេះនៅពីក្រោយខ្នងរបស់ខ្ញុំគឺមានសុទ្ធតែស្តុកតកូលិចស៊ីសមានទាំង300ឆ្នាំ2000 470ឆ្នាំ2001 300ឆ្នាំ03ហើយនិង470ឆ្នាំ03អញ្ចឹងពណ៌សពណ៌ខ្មៅគឺកំពុងមានក្នុងស្តុកតកូលិចស៊ីសបងប្អូនដែលកំពុងរកអាទុកអាពួកលិចស៊ីសនេះយកទៅប្រើគឺកំពុងមានក្នុងស្តុកហើយអាចតាក់ទងមកបានមានច្រើនជំរើសសម្រាប់ពុកម៉ែបងប្អូននៅឃ្លាំងឆេងខុនអូតូបងប្អូនដែលរកលុយស៊ីស470 330មកណានៅស្តុកមានច្រើននេះណែអូរៀងសង្ហាសង្ហាអញ្ចឹងបងប្អូនត្រូវការអាចតាមដានក្នុង channel ក៏ដូចជា page ដើម្បីមើលវីដេអូមើលវីដេអូលម្អិតមួយមួយបាទចង់ជាប់មាត់បាទ OK បងប្អូនអញ្ចឹងនេះគឺជាតកូល330លេខ C 330ឆ្នាំ05ពង1ដែលទៅតែកាត់ចូលស្តុកបាទជាប្រភេទឡានស្អាតសំណុំដើមផ្លាកលេខយុទ្ធជនបាត់ហើយហើយមួយញ៉ែតខ្ពស់ឡានម្ចាស់ដើមទៅប្រើបាន4 5ឆ្នាំទេមួយញ៉ែត MC ជាមួយនឹងពុនផ្លូវឈៀករួចរាល់ទាំងអស់បំពាក់ជាគៀងគុជហើយក្នុងលឿងពងមួយសំណុំដើមគ្មានប្រវត្តិបុកប៉ះកាត់តទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមកមើល330នេះគឺដឹងតែត្រូវឯងបាទអញ្ចឹងអាចមកមើលបានណារៀបចំរួចរាល់ណែបងប្អូនខេរៀងតែប្រម៉ែលយរៀងលេងប៉ុណ្ណេះស្អាតបងប្អូនលេងកង់លេងជាគៀងប៉ាណាកាងដែកមកកំ pl េបាទម៉ាណាយហើយវគ្គនេះសិតទៅលុចស៊ីសុតដូចបងប្អូនបានឃើញអញ្ចឹង330 300 470ពណ៌សពណ៌ខ្មៅមានទាំងអស់អញ្ចឹងខ្ញុំជឿថានៅក្នុងចំណោមហ្នឹងប្រកាសជាមានមួយណាដែលជា idol របស់បងប្អូនទាំងអស់គ្នាហើយលុចស៊ីសុតវគ្គនេះប៉ុន្តែក៏មាន pick up ដែរជាមួយនឹងឆ្លាមនេះនៅពីមុខឃ្លាំងតែម្ដងបាទសម្រាប់អ្នកដែលមិនធ្លាប់ប្រើឡាន Tacoma គាត់មានអារម្មណ៍ថាអូម៉ាស៊ីន Tacoma ស៊ីសាំងណោះបូមដូចទឹកតែធៀបពិតមិនមែនទេបងប្អូនឥឡូវយើងសាកសម័យថាយើងចំណាយលុយ10000ជាងទិញឡានខ្នាតទំហំនេះហើយតុបតែងបែបនេះសម្រាប់យកទៅរកស៊ីជាមួយនឹងការដឹកជញ្ជូនហើយអាចចូលស្រែចម្ការបានពិសេសអ្នកដឹកចាប់ភួយនិងម៉ៅការសំណងគឺស៊ីផុយតែម្ដងអញ្ចឹងវាស័ក្តិសមសមរម្យគួរតែចំណាយកម្រិតវាស៊ីសាំងក៏ជាមធ្យមល្មមដែរដូចជាក់ស្ដែងមានតុកៅអីថតកក speaker ដាក់លើគូទឡានដើម្បីត្រៀមខ្លួនទៅកម្មវិធីនៅឲ្យវាស្រែរៀងប៉ុណ្នេះសមល្មមបានមួយឆ្ងាញ់ការជួបជុំតែចង់បញ្ជាក់ជូនពុកម៉ែបងប្អូនថាឡាននេះទៅទៅចូលស្តុកប្រភេទ Tacoma 07ទៅពីកតារៀងមកអែមអញ្ចឹងចាំរៀបចំរួចថតរូបឲ្យស្អាតជូនពុកម៉ែបងប្អូនតាបងអញ្ចឹងបាទ OK ឥឡូវនេះកម្មរីបលែនទឹកប្រាក់នេះចេញដំណើរទៅហើយ បងលះ តាសុខសប្បាយបងអរគុណច្រើនបាទជូនពរឲ្យសំឡងល្អឲ្យចន្ទទីបានច្រើនច្រើនបានផលណា បានមកទៀតហ៎ បាទឲ្យធ្វើដំណើរសុវត្ថិភាពបាទអរគុណបងទាំងអស់គ្នា ច្រើនខ្ញុំឃើញដូសេរី 1 2 3 4អូមិនបាន4កំប៉ុងត្រូវម្នាក់មួយត្រូវល្មមបាទជាគេអង្គុយស្រាច់បាទប្រភេទនេះជាគេអង្គុយស្រាច់រៀបចំឲ្យស្រាប់មកកំ pl េទៅគាត់ហើយឡាននេះទៅដល់ទៅខាងអីគេខ្លួនដែកព្រះវិហារបាទហើយលេខឡូយនេះ2024ទៅហើយ Bye bye មិនឡានចេញទៅឲ្យប្រៃបាទអញ្ចឹងនេះនៅស្តុកផ្សេងទៀតនៅស្តុកផ្សេងទៀតសម្រាប់អតិថិជនទាំងអស់ដែលត្រូវការឡានគឺអាចអញ្ជើញមកបានឃ្លាំងឆេងខូណូតូខេត្តកំពង់ធំមានទាំង Morning Tundra បឡែនឆ្លាមតាកូម៉ាមានទាំងអស់បាទម៉ូតូក៏មានដែរបាទមក update នៅគីឡូលេងតែមបាទចង់បានតែមចេះឬក៏ចង់បានតែមចេះឬមួយក៏ចង់បានតែមចេះបាទ សិតតែលេងតែមបាទអញ្ចឹងចូលចិត្តអត់ក្រលេក្រឡាអានេះប្រភេទ pick up មានទាំង Tundra មានទាំង Tacoma តែឥឡូវយើងទៅមើលរូបរាងវាមួយជុំទៅគីឡូមើលទៅចាប់ចិត្តស្រឡាញ់មួយណាយកមួយនឹកអញ្ចឹងណានេះឃើញទេបងប្អូនមាន Tundra 07មាន Tacoma 05និង Tacoma 07បាទស្រឡាញ់មួយណាចរចាចែកជើងទៅបងប្អូនសិតតែស្អាតស្អាតហើយភិនភាកឡានគឺអត់កាត់តដូរពណ៌ក្នុងស្តុកស្រាប់មើលអរគុណច្រើនពូសុខសប្បាយ OK អឺឥឡូវនេះអា470សនេះទៅហើយគឺទៅនៅខាងម៉ោងរស័យបាត់ដំបងឯណោះបាទមិនចិត្តទេចេញទៅបាត់ហើយ470ឥឡូវនៅអាផ្សេងផ្សេងទៀតប្រិចបាទអរគុណច្រើនបងប្រុសខាងបាត់ដំបងបាទអញ្ចឹងត្រូវត្រូវរៀបចំឯកសាររាប់លុយឲ្យជូនពរឲ្យធ្វើដំណើរសុវត្ថិភាពរស៊ីមានបានហើយនឹងសុខសប្បាយអរគុណច្រើនបង។